រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់ស្នើឲ្យកងទ័ពនិងក្រុមគ្រូពេទ្យទាហានបង្កើនការប្រុងប្រយ័ត្នចំពោះការឆ្លងជំងឺ COVID-19 ក្រោយរកឃើញមន្ត្រីយោធាមួយចំនួនដែលទទួលបានវ៉ាក់សាំងលើកទី1និងលើកទី2រួចហើយប៉ុន្តែត្រូវបានរកឃើញថាមានជំងឺ COVID-19 នេះក្នុងខ្សែអាត់សម្លេងមួយលោកទាបាញ់មានប្រសាសន៍ថាកងកម្លាំងប្រដាប់អាវុធទាំងអស់និងក្រុមមន្ត្រីសុខាភិបាលត្រូវរក្សាការប្រុងប្រយ័ត្នខ្ពស់ជានិច្ចនៅពេលសម្ភាសអ្នកចាក់វ៉ាក់សាំងឬក៏ប្រស័យទាក់ទងជាមួយអ្នកចាក់វ៉ាក់សាំងរួចហើយលោកមានប្រសាសន៍ថាឥឡូវនេះគឺយើងឃើញច្បាស់ហើយដោយសារវារៀនដល់របៀបនឹងវាមិនរើសមុខទេអ្នកដែលទទួលវ៉ាក់សាំងហើយក៏វានៅតែចូលមកបានដែរដូច្នេះវាចូលមករៀបតបាតបានដែរដូច្នេះគឺយើងត្រូវប្រុងប្រយ័ត្នលោកបន្ថែមថាតែយើងនោះគឺត្រូវការពារខ្លួនព្រោះឥឡូវនោះគឺវាអ្នកដែលមកចាក់មកជុលទី1នោះគឺក៏វាមាននោះតែមានហើយអ្នកមកចាក់មកជុលទី2នេះក៏វាមានឆ្លងដែរហើយឥឡូវនោះគឺមានឆ្លងហើយអ្នកចាក់ជុលទី2ហើយមានឆ្លងដែរដូច្នេះគឺត្រូវប្រុងប្រយ័ត្នមិនអាចធ្វើប្រហែសបានទេគឺត្រូវប្រុងប្រយ័ត្នក្នុងដំណើរការពៀនដែលចាប់កាប់ពីសម្ភារដែលនឹងសម្ភាររហូតដល់ការចាក់ហើយការអីគឺត្រូវថាពេទ្យមួយយើងត្រូវប្រុងប្រយ័ត្នមែនទែន VOA មិនទាន់អាចតាក់ទងសុំការអធិប្បាយពីលោកមុំមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងលោកស្រីអៅបណ្ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាលបានទេនៅថ្ងៃប្រហោះនេះជាធម្មតាមុនពេលចាក់វ៉ាក់សាំងប្រជាពលរដ្ឋកម្ពុជាត្រូវបានសួរនាំអំពីបញ្ហាសុខភាពរបស់ពួកគេថាมันមានជំងឺធ្ងន់ធ្ងរនិងរ៉ាំរ៉ៃនោះទេប៉ុន្តែពួកគេមិនត្រូវបានយកសំណាក់ពិនិត្យជាមុនថាតើមានវីរុសជំងឺ COVID-19 មុនពេលចាក់ឬយ៉ាងណានោះទេក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃច័ន្ទលោកស្រីអៅវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលមានប្រសាសន៍ថាអ្នកមានផ្ទុកវីរុសជំងឺ COVID-19 ហើយមិនចាំបាច់ចាក់វ៉ាក់សាំងនោះទេលោកស្រីបញ្ជាក់ថាជួយបើមាន COVID ហើយទៅចាក់ធ្វើអីបើអានឹងចាក់ដើម្បីការពារ COVID ហើយជួយបើកំពុងមាន COVID ទៅចាក់ធ្វើអីចា៎វាត្រូវតែព្យាបាលកូវីដនឹងដើម្បីឲ្យជាសះស្បើយលោកស្រីបន្ថែមថាបើតាមអនុសាសន៍របស់អង្គការសុខភាពពិភពលោក WHO អ្នកព្យាបាលជំងឺកូវីដរួចហើយអាចទៅចាក់វ៉ាក់សាំងបានក្នុងរយៈពេល4ទៅ6ខែបើតាមលោកស្រីអៅបណ្ឌិនវ៉ាក់សាំង Sinopharm របស់ចិនមានប្រសិទ្ធភាពក្នុងអត្រា 79% លោកតឹមបូរ៉ានាយកប្រតិបត្តិគណៈកម្មាធិការសម្របសម្រួលសកម្មភាពសុខភាពលើកឡើងថាក្រសួងនិងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលគួរផ្ដល់ការពន្យល់អំពីប្រសិទ្ធភាពរបស់វ៉ាក់សាំងដែលបានផ្ដល់ជូនមន្ត្រីយោធាប្រសិនជាមានព័ត៌មានចែកចាយក្នុងបណ្ដាញសង្គមអញ្ចឹងខ្ញុំគិតថាស្ថាប័នពាក់ព័ន្ធនឹងគួរតែមានពេលវេលានៅក្នុងការបកស្រាយអញ្ចឹងដើម្បីកុំឲ្យមានការភ័ន្តច្រឡំនៅក្នុងសហគមន៍VOA មិនទាន់អាចតាក់ទងសុំការអធិប្បាយពីលោកនាយដំសនីឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិបានទេនៅថ្ងៃប្រហោះនេះទាំងតាមប្រព័ន្ធទំនាក់ទំនង Telegram និងទូរស័ព្ទចាប់តាំងពីខែកុម្ភៈកម្ពុជាបានបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឈ្មោះ Sinopharm ដែលជាជំនួយមនុស្សធម៌របស់រដ្ឋាភិបាលចិនចំនួន600,000ដូសដែលអាចចាក់មនុស្សចំនួន300,000នាក់កម្ពុជាក៏កំពុងប្រើប្រាស់វ៉ាក់សាំង AstraZeneca ចំនួន324,000ដូសក្រោមក្របខ័ណ្ឌកូវាក់ដែលជាយន្តការរបស់អង្គការសុខភាពពិភពលោកគិតត្រឹមថ្ងៃទី17ខែមីនាក្រសួងការពារជាតិកម្ពុជាបានចាក់វ៉ាក់សាំង Sinopharm របស់ចិនដល់កងកម្លាំងកម្ពុជាប្រមាណ100,000នាក់ដែលជាក្រុមអាទិភាពក្នុងការទទួលបានវ៉ាក់សាំងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA